ៅថ្ងៃសុក900ខែភទ្របទឆ្នាំជូតោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី11ខែកញ្ញាឆ្នាំ2020នេះលោកជំទាវជុកសុផានីសមាជិកក្រុមប្រឹក្សាខេត្តប្រធានក្រុមការងារចុះជួយសង្កាត់ចម្រើនផលរួមជាមួយនឹងអាយដំអ៊ិតសំភ័សប្រធានសាលាដំបងខេត្តនិងអាយដំកុយកញ្ញាព្រះរាជអាជ្ញាអមសាលាដំបងខេត្តពោធិ៍សាត់លោកលៀងទឹកឋានប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់និងមន្ត្រីអង្គភាពសាខាពន្ធដារខេត្តពោធិ៍សាត់រួមជាមួយនឹងសហការីនិងពុទ្ធបរិស័ទបានអញ្ជើញចូលរួមកាន់បិណ្ឌវេនទី9នៅវត្តគិរីបរវង្សមានជ័យនិងវត្តឯករាមស្ថិតក្នុងសង្កាត់ចម្រើនផលក្រុងពោធិ៍សាត់លោកជំទាវជុកសុផានីបានមានប្រសាសន៍ថាបុណ្យភ្ជុំបិណ្ឌជាបុណ្យមួយធំជាងគេមានរយៈពេល15ថ្ងៃដោយគិតចាប់ពីថ្ងៃ100ខែភទ្របទរហូតដល់ថ្ងៃ1500ខែភទ្របទដែលពុទ្ធបរិស័ទខ្មែរយើងគ្រប់គ្នាតែងតែនាំយកនៅចង្ហាន់បិណ្ឌបាតមានបាយសម្លនំចំណីគ្រប់មុខនិងរបបាតប្រគេនព្រះសង្ឃដើម្បីឧទ្ទិសនៅផល្លានិសង្ឃជូនដល់លោកអ្នកមានគុណមានជីដូនជីតាឪពុកម្ដាយមីមីងបងប្អូនមិត្តភ័ក្តិនិងយន្តការទាំង7សណ្ដាននិងកម្មាភិបាលយុទ្ធជនយុទ្ធនារីដែលបានពលីជីវិតក្នុងបុព្វហេតុការពារជាតិមាតុភូមិសូមមកទទួលយកនៅអត្ថមនុញ្ញផលដែលកើតឡើងពីសទ្ធាចរិតថ្លាធ្វើបុណ្យកាន់បិណ្ឌវេនទី9នៅវត្តគិរីបរវង្សមានជ័យនិងវត្តឯករាមដោយអំណាចផល្លានិសង្ឃនេះសូមជួយយឹតយោងដួងវិញ្ញាណក្ខន្ធអស់លោកអ្នកមានគុណឲ្យបានចាករួចផុតពីទុក្ខទោសកម្មពៀរវិរិយទាំងឡាយបានទៅសោយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាឡើយហើយសូមងាកក្រោយឲ្យពរសពសាធុការដល់កូនចៅមានសេចក្តីសុខចម្រើនក្នុងក្រុមគ្រួសារគ្រប់គ្នាលោកជំទាវជុកសុផានីមានប្រសាសន៍ថាពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌគឺជាពិធីបុណ្យមួយដែលមន្ត្រីរាជការនិងប្រជាពលរដ្ឋយើងនៅក្នុងប្រទេសនិងក្រៅប្រទេសបានប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំទៅតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនាខ្មែរយើងពីដូនតាមកម្ល៉េះគឺជាឱកាសមួយដែលបានជួបជុំឪពុកម្ដាយបងប្អូនកូនចៅសាច់ញាតិនិងមិត្តភ័ក្តិនៅស្រុកកំណើតរបស់ខ្លួនដោយសារតែប្រទេសជាតិមានសុខសន្តិភាពពេញលេញមានការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទើបយើងមានឱកាសបានជួបជុំគ្នាធ្វើបុណ្យជាមួយគ្នានៅក្នុងឱកាសកាន់បិណ្ឌវេនទី9វត្តគិរីបរវង្សមានជ័យលោកជំទាវជុកសុផានីនិងក្រុមការងារបាននាំយកនៅទេយ្យទានប្រគេនដល់ព្រះសង្ឃមានថវិកា 1,801,500 រៀលអង្ករ150គីឡូក្រាមភេសជ្ជៈ2កេសមី2កេសទឹកសុទ្ធ5កេសស្ករស5គីឡូក្រាមទឹកដោះគោខាប់10កំប៉ុងទឹកត្រីទឹកស៊ីអ៊ីវ8យួរនិងផ្គត់ផ្គង់ចង្ហាន់ព្រះសង្ឃ500,000រៀលចំណែកវត្តឯករាមលោកជំទាវជុកសុផានីនិងក្រុមការងារបានប្រគេនទេយ្យទានដល់ព្រះសង្ឃមានថវិកា450,000រៀលអង្ករ50គីឡូក្រាមភេសជ្ជៈ2កេសនិងទឹកសុទ្ធ2កេសផងដែរ។